ម័យធរណីតទៅទៀតហើយកូនចៅសុំបដិញ្ញាដាំដាំជីវិតគ្រប់ប្រភេទដើម្បីសងគុណទៅកាន់ព្រះអង្គវិញទីនេះគឺស្ថានីយ៍វិទ្យុប្រតិកម្មបន្ទាន់ ABC កម្ពុជា 107.5 FM ឯងគេលូកាត់អីពលក៏ដូចចាហ្នឹងហើយនិយាយទៅគឺកានិកាត់ទៅធ្លាប់ live ហើយនិយាយទៅជិះធ្វើមើលកាមេរ៉ារហូតដល់ពេលអាមុនហ្នឹងអត់មាន live ហើយនិយាយមើលលោកគ្រូចេះធ្វើងាកមើលកាមេរ៉ាឲ្យតែខ្ញុំមិនទម្លាក់មុខវិញហើយហើយបានមើលទៅអូមែនគេអត់ live ហ៎ក្មេងកន្លងរុរាយចង់និយាយចាញ់រុរាយមកកាមេរ៉ាអរគុណតាមម្ចាស់សកាឧបត្ថម្ភវិញណាចាណៃស្ងៀមតាញាគេលូចាអរគុណតាកាមេរ៉ា High Tech Luxury តងៅចាសម្រាប់បរិយ High Tech តងៅគឺដោយសារតែមានការគ្រប់គ្រងយ៉ាងច្រើនពីអតិថិជនគឺឥឡូវនេះបរិយ High Tech តងៅគឺបានផុសរូបរាងឡើងនៅក្នុងទីក្រុងភ្នំពេញដែលមានប្រភេទផ្ទះវីឡាវីឡាកូនកាត់វីឡាភ្លោះដែលមានទីតាំងល្អនៅលើផ្លូវតងៅចិត្តនឹងកន្លែងធ្វើ Passport អញ្ចឹងទីតាំងកន្លែងនឹងផ្លូវធំណាឥឡូវមិនផ្លូវទូចញញដូចពីមុនណាជាលក្ខណៈផ្លូវធំ Highway ចាំបើសិនជាព្រមស្ដាប់លោកអ្នកចង់បានផ្ទះល្វែងវីឡាចាវីឡាភ្លោះវីឡាកូនកាត់របស់អបរិយ High Tech តងៅលោកអ្នកអាចតំណាក់តំណងទៅកាន់097 376 0077 ឬក៏0167 760 077នឹងបន្តអរគុណទៅកាន់ Belvis គឺជាផលិតផលម្សៅទឹកដោះគោប្រទេសអូស្ត្រាលីដែលនាំមកនូវគុណភាពស្តង់ដារអន្តរជាតិនិងសុវត្ថិភាពខ្ពស់ជាផលិតផលធម្មជាតិ 100% ចាដែលផលិតចេញពីវត្ថុធាតុដើមរបស់អូស្ត្រាលីសម្រាប់ម្សៅទឹកដោះគោ Belvis គឺយើងជឿថាឲ្យកូនចៅរបស់លោកអ្នកញ៉ាំទៅគឺទទួលបាននូវសុខភាពល្អជាពិសេសគឺជាជីវិតដំបូងដែលល្អបំផុតសម្រាប់កូនកូនរបស់លោកអ្នកដែលជ្រើសរើសយកនូវម្សៅទឹកដោះគោ Belvis យកទៅឲ្យកូនបៅជាប្រចាំថ្ងៃបាច់ភ័យបាច់ព្រួយពីរឿងតដោះគោដែលមានគុណភាពសម្រាប់សុខភាពកូនលោកអ្នកទេគ្រាន់តែនឹកឃើញទៅដល់ Belvis ទំនាក់ទំនងទៅកាន់ Belvis 012 80 49 29ឬ010 78 47 53នឹងការឧបត្ថម្ភធំពីកងហ្វូឡុងនៃមិត្តសញ្ញាបរិខាទូរស័ព្ទដៃដែលឈានមកគេនៅកម្ពុជាចាំបានឆ្នាំងសាក Power Bank កាប Bluetooth ដែលប្រើបានយូរគឺកំ plext ជាមួយនឹងកងហ្វូឡុងទំនាក់ទំនងទៅកាន់កងហ្វូឡុងតាមលេខ016 73 075ដែលឡាយសម្រាប់ប្រិមនិស្សិតដែលចង់ឲ្យគេហៅថាលុយមកសល់ឲ្យចេញជារូបរាងតែម្ដងព្រះមនីស្ដាប់កុំភ្លេចបង់រំលោះដីអញ្ចឹងគឺភ្លេចខ្លួនយើងសល់រូបរាងដីមួយឡូឲ្យព្រះមនីស្ដាប់ចាអាចតំណងទៅកាន់លេខទូរស័ព្ទរបស់ដេឡូមហាព្រំ5គឺ0709990999ដែលម្សៅទឹកដោះគោ Frank Bebe គឺជាជម្រើសដ៏ល្អបំផុតសម្រាប់បុត្រធីតារបស់លោកអ្នកបើសិនជាព្រះមនីស្ដាប់ចង់បាននូវម្សៅទឹកដោះគោដែលល្អកុំភ្លេច Frank Bebe ហើយសម្រាប់កំប៉ុងតូចលោកអ្នកអន្សំបានសបកកំប៉ុង12កំប៉ុងដូរបាននូវម្សៅទឹកដោះគោ Frank Bebe 2កំប៉ុងហើយបើសិនជាសម្រាប់កំប៉ុងធំ6កំប៉ុងគឺដូរបានម្សៅទឹកដោះគោ Frank Bebe ចំនួន2កំប៉ុងផងដែរតើតោងតាកាម្សៅទឹកដោះគោ Frank Bebe តាមរយៈលេខ012 80 97 21 012 80 97 21អូសេឡាទឹករ៉ែធម្មជាតិ 100% ជំរុញទៅដល់ការលូតលាស់នៃរាងកាយត្រូវការទឹករ៉ែសិបធម្មជាតិល្អដែលលោកអ្នកអាចទទួលទានជាប្រចាំថ្ងៃគឺកុំភ្លេចជាមួយនឹងទឹករ៉ែធម្មជាតិអូសេឡាទំនាក់ទំនងទៅកាន់015 98 42 52 52 015 98 42 52និងមួយទៀតគឺថ្នាំដុតធ្មេញមកជូឡាមិនបាច់ភ័យរឿងបញ្ហាក្លិនមាត់ដែលយើងអត់មានទំនុកចិត្តនៅក្នុងហាមាត់និយាយទៅអ្នកផ្សេងទេព្រោះការបាត់មាត់ធ្មេញគឺសំខាន់ណាស់ណានៅពេលដែលគេយើងនិយាយវាច្រើនពេកថាគេមើលភ្នែកមើលអីហើយបណ្ណាច់គេដើរចោលគឺរឿងមើលមាត់យើងហើយសំខាន់គឺក្លិនមាត់របស់យើងភាយទៅកាន់គេហ្នឹងឯងអញ្ចឹងដុតធ្មេញជាមួយនឹងថ្នាំដុតធ្មេញមកជូឡាប៉ប៉ិនក្រពតរាល់ព្រឹកនិងប៉ប៉ិនក្រពតរាល់ល្ងាចមុនពេលចូលគេងគឺលោកអ្នកទទួលអារម្មណ៍ស្រស់ស្រាយហើយមិន
បត្តិភ័យរឿងបញ្ហាខ្លួនមាត់ទេតើតង់ទៅកាន់មកជូឡា07855080 07855080លម៉ាល្មួតឆ្ងាញ់ចាស់មានរសជាតិបែបគេហៅថាមិនផ្អែមពេកប៉ុន្តែជាប្រភេទលម៉ាទុំព្រមនេះសាប់អត់មានស្រយស្កអត់មានអីទាំងអស់ហើយសំខាន់គឺញ៉ាំមួយទឹកតែពេលព្រោះគឺឆ្ងាញ់មែនតើក៏ញ៉ាំច្រើនពេកមួយថ្ងៃធំតា limit ខ្លួនឯង3-4គ្រាប់អីបានហ្នឹងណាព្រមនេះស្ដាប់ចាស់ព្រោះវាផ្អែមដែរប៉ុន្តែល្អសម្រាប់សុខភាពដូចជាសម្រួលទៅដល់កាពះពោះវៀនក៏ដូចជាសម្រួលទៅដល់ប្រព័ន្ធរំលាយអាហាររបស់លោកអ្នកហើយនឹងជំនួយទៅដល់ផ្លូវភេទផងដែរលម៉ាគឺមានច្រើនធឺសម្រាប់ឲ្យប្រមាណស្ដាប់ជ្រើសរើស1គីឡូគឺ8ដុល្លារហើយមានគីឡូ400ក្រាមចា700ក្រាមជាដើមព័ត៌មានលម្អិតលោកអ្នកអាចតងទៅកាន់លម៉ា0956116611 0956116611ឬអាចរកទិញបាននៅក្រុមសាខា23ដុល្លារដែលនៅជិតផ្ទះរបស់លោកអ្នកសេចក្តីជូនដំណឹងចាទៅកាន់សាសានុសិស្សដែលជាសិស្សរៀននៅសាលាបើកបរ23ដុល្លារកំពង់ចាមគឺសូមឲ្យសិស្សទាំងអស់ដែលអត់ទាន់បានប្រឡងនឹងសូមអញ្ជើញមកសាលាបើកបរ23ដុល្លារនៅខាងសាខាអខាត់កំពង់ចាមដើម្បីរៀបចំប្រឡងសម្រាប់អ្នកនៅកំពង់ចាមគឺគេនឹងរៀបចំប្រឡងសម្រាប់ប៉ុមានលំអិតពី23ដុល្លារនៅកំពង់ចាមលោកអ្នកអាចតតងទៅកាន់093243000 093243000ចា៎ហើយសម្រាប់ប្រិមនិស្សិតស្ដាប់ដែលលោកអ្នកចង់ដោនឡូតអេបរបស់ ABC ប្រិមចូលទៅកាន់ App Store ឬក៏ Play Store ហើយសរសេរអក្សរ ABCX ដោនឡូតចេញមកគឺមាន2 Channel នៅក្នុងហ្នឹងប្រិមនិស្សិតស្ដាប់ទៅក្រៅប្រទេសក៏អាចស្ដាប់បានដូចគ្នាដែរយីទៅគឺទូហ្នឹងចា៎មានណា Appណាគេមើល app អត់មានទេ live ក៏អត់អីក៏អត់ឥឡូវមាន live ហើយនៅអាងធ្វើមុខឲ្យស្អាតមានណាចាៀបរឹកអហាចាអហាប្រិមិត្តបាសិលមិញយើងយក clip របស់សាចាក់ទៅមុខថតជនជាតិបរទេសចាលើសំរាមហើយមាននិស្សិតមានសិស្សខ្លះជួយរើសតែសិស្សខ្លាំងអង្គុយមើលចាហ្នឹងហើយអង្គុយមើលនឹងទើសខ្លាំងហ្មងណាគេខ្លាំងអង្គុយមើលឲ្យធ្វើលក្ខណៈលេងទៅមុខដែរទៅថៃបន្តិចម្ដងទៀតចាទៅតែមិនទាន់ទៅសាយខ្លាំងទេក្រោយពេលដែលយើងនិយាយហើយហ្នឹងគឺជីទៅតាមផ្លូវហ្នឹងពជាពរដ្ឋគេប្រាប់ថាមានការសរទឹកហ្នឹងសរទឹកអីហ្នឹងឯងខកពលឹងហ្នឹងគឺឃើញដីថ្នល់ហ្នឹងវាសើមហើយស្រែកបាត់ហើយអញ្ចឹងឯងគេសរទឹកហើយពេលថ្ងៃគេសរម្ដងទៀតតែផ្លូវឯដែរផ្លូវអីគេផ្លូវ 21A មិនសមមិញដែរខាងមន្ទីរសាធារណការថាពជាពរដ្ឋខ្វាក់ភ្នែកនោះអូខេចាឥឡូវនេះគឺគេចង់ថាមិនសមមិញហ្នឹងពីខាងភេករបស់ខាងមន្ទីរសាធារណការនឹងជួយខាត់កដាលចាដែលផុសម៉ោង8:14នាទីព្រឹកចាក៏ដាក់ថាការដ្ឋានផ្លូវ 21A ហ្នឹងគឺកំពុងធ្វើការដំណើរការនឹងសម្រួលជូនទៅដល់ពជាពរដ្ឋនៅតាមបណ្ដោយផ្លូវហ្នឹងឯងហើយគេនិយាយថាគឺផុសនៅម៉ោង 8:14 នាទីព្រឹកចាអាយកុំពេពីពេគេធ្វើកែយល់ហ្នឹងមកអាង ABC មិនគេធ្វើរបស់គេមកតែខ្ញុំមិនខាយលោកគ្រូខ្ញុំគាត់តែបច្ចាក់មកដែរគាត់បច្ចាក់តែពីជិះយើងលំអិតទៅលោកគ្រូមកមកពេលវេលាយើងធ្វើលំអិតចឹងណាវាច្បាស់លោមកខណ្ឌកៅយើងវិញអីខណ្ឌកៅយើងប្រាប់ថាអញសន្យាបោះឆ្នោតណាអញធ្វើផ្លូវឲ្យហ្នឹងចាធម្មតាសន្យាពេលធ្វើណែបោះឆ្នោតអញធ្វើដាក់បោះឆ្នោតឈ្នះវាស្អាតត្រឹមហ្នឹងបានពាក្យកដាតែដល់ទុក5ឆ្នាំទៀតតែឥឡូវមែនទេសន្យាគឺសន្យាចាហ្នឹងឯងមែនសន្យាគឺសន្យាអូនស្ងប់ចិត្តណាមេខណ្ឌកៅប្រាប់តែដែលសន្យាគេបោះឆ្នោតហើយចានឹងធ្វើផ្លូវតាមដឹងហែមតាមច្រកតាមអីអាផ្លូវលំអីហ្នឹងអស់មានតែសិតតែបេតុងទាំងអស់គឺខណ្ឌកៅរបស់យើងចាមេខណ្ឌកៅហើយកុំចេះធ្វើដាំដើមឈើហងបងក្តៅឈុំហ្នឹងហើយណាដោយសារគាត់តែគាត់ចេញតែការមុនអញសន្យាអញអត់ធ្វើតែឥឡូវអញសន្យាឲ្យអញធ្វើឲ្យណាអត់ធ្វើតែដូចរឿងហ្នឹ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 ងទៅបងមានតែក្តៅហ៎បោះសំណាចុះឲ្យប្អូននិយាយខ្លះផងពេលគេនិយាយពួកឯងនឹងគឺដេមកដល់ចិត្តទាំងពីរនេះអាលោកគ្រូសុំពីប្រិមត្តគាត់ចង់សួរតែតងនឹងរឿងនេះសិមុលគាត់អ្នក
ៅខាងផ្លូវ 21A ហ្នឹងយកជាប់ឲ្យបញ្ចប់ហ្នឹងហ្មងតែលោកគ្រូគាត់ថាជិះម៉ូតូម្ដងណាអាយសោខ្លាចតែជាពណ៌ដីតែម្ដងទៅហុយតែកាលមុនហ្នឹងពណ៌ដីទូទាំងប្រទេសកាលមុនណាកាលមុនណា5ឆ្នាំថយក្រោយមុនណាចាអើកាលហ្នឹងគ្មានណាស្រីមួយពីព្រោះអញដូចឯងដូចអញហ្នឹងតែលើតបាននេះតែលើតបាននេះតែលើតបាននេះខ្មែរយើងអាប់ដេតមែនតើបើអ៊ីចឹងហ្នឹងគឺអត់ប្រមហ្មងតែចេញមកតោះថានេះគឺកម្ពុជាយើងកំពុងតែupgrade ខ្លួនឯងចា៎លោកគ្រូសុំសុំតែខាងសុខភាពតិចព្រោះអីប្រិមត្តតាមឲ្យសួរតាក់តងជាមួយនឹងរឿងកឆាលោកគ្រូធ្លាប់និយាយលោកគ្រូព្រោះអីឥឡូវប្តីគាត់នឹងមានបញ្ហាដោះសាច់នៅក្នុងពោះវៀនធំមែនតើដល់ពេលអញ្ចឹងទៅដល់ពេលយកទៅមើលទៅគេថាដំណាក់កាលចុងក្រោយលោកគ្រូចាអញ្ចឹងគាត់ចង់សួរថាបើគាត់ញ៉ាំកឆាអីអញ្ចឹងអាចកែបានខ្លះគឺចង់ប្រាប់ថាបានមិនបានតែបងប្អូនអីក៏ត្រូវតែយកអរិយអ្នកតាជន់ប្រកបមិនក៏យកទាំងអស់ចាណាមួយនឹងក្នុងកឆាក៏ធ្វើរឿងរបស់យើងដែរបានដល់បើបានចាអេក៏ជោគជ័យណាសុខស្មៃយើងក៏ជោគជ័យបញ្ជាក់ប្រាប់ថាកញ្ឆានឹងវាមានរិទ្ធខាងផ្លូវថ្នាំពិតប្រាកដមែនតើធម្មជាតិចាចាមិនមែនគីម៉ូទេហ្នឹងហើយចាសមើលទៅចាគ្រាន់តែដាក់ទៅដេកលក់ស្រួលហើយធ្វើតាមដែលចាអេប្រាប់ដកដង្ហើមគ្រប់ពេលវេលាបើចង់រស់នៅតទៅទៀតចាដកដង្ហើមវិញៗឲ្យចង់ធ្លាសួតធ្លាពោះហើយបើចេញមកម្ដងនេះធ្វើចឹងគ្រប់ពេលវេលាអីទាំងអស់កាត់ចោលទាំងអស់កុំរវល់កុំខ្វល់អីទាំងអស់នៅក្នុងប្រេបានល្អនៅកន្លែងបាយកាឡោមកឡោចានៅកន្លែងស្កាត់ធៀបអត់មានណាមកនិយាយមកឡើយបើចង់សេពជីវិតរបស់គេគឺទី1កញ្ឆាដើម្បីដេកលក់ស្រួលមានសេចក្តីសុខទី2បូមអុកស៊ីសែនចូលទៅពពោះអាមហារិកវាខ្លាចអុកស៊ីសែនចាវាខ្លាចទៅបីអត់មានអីទាំងអស់តែបងប្អូនសទ្ធាជ្រះថ្លាប្រកបមែនទេធ្វើតែសមាធិទៅក៏ជាដែរហើយដើរឈរដើរឡើងហឺតអុកស៊ីសែនចូលហ្នឹងនឹងជាដែរអឺប៉ុន្តែអានឹងវាត្រូវប្រើលក្ខណៈញៀនហ្មងណាញៀនញៀនណាញៀនណាចាញៀនត្រង់ញៀនណាញៀនហ្នឹងហ៎ញៀនអូខេទៅធ្វើឲ្យដល់កម្រិតវាជួយបានតែបើសិនណាយានវាអត់ដល់ឋានៈការនឹងទេគឺកញ្ឆាចាហើយញ៉ាំអីទាំងអស់អីដែលយើងធ្លាប់ញ៉ាំកាច់ចោលទាំងអស់ឈប់ញ៉ាំចាឈប់ញ៉ាំបាយឈប់ញ៉ាំសាច់គ្រប់ប្រភេទចាញ៉ាំបានតៅហ៊ូញ៉ាំបានបន្លែចាដាំដល់ខ្លួនឯងអត់មានទុកចិត្តណាទេស្រុកខ្មែររមមិនទាន់ឃើញទេអាហាត់ប្រានបាច់ធ្វើអីច្រើននេះយល់ឡៃយល់ឡៃចាអឺផឹកទឹករ៉ែបានល្អណាទឹកធម្មជាតិមិនមែនទឹកផលិតដោយម៉ាស៊ីនផលិតតែមកខាងម្នាក់ម្នាក់អួតចៃម៉ៃអួតហ្នឹងហើយតែវាឧស្សាហកម្មដែរតែបើបានទឹកធម្មជាតិមែនតែវាជ្រោះជ្រោះអីណាតែមិនបាច់ដោះណានឹងទេយកត្រឹមតែដាក់ចៃប្រាប់គឺទី1ដាក់កញ្ឆាតែម្ដងតិចណាប្រយ័ត្នប្រកាច់ប្រកិនទៅរកប៉ែប៉ែជាមើងងាយថាពួកកញ្ឆានេះមកបបាក់ដល់អញគ្រប់ពេលហ្នឹងហើយលេងតែស្រីគូឲ្យអួតដូចស្ទើដាក់ថែខ្ញុំអាចទៅមកម៉ោងក្រោយឡើង2ម៉ោងក្រោយបានវាមានរិទ្ធចាតែមានរិទ្ធហ្នឹងវាដេកហើយវាមានសេចក្ដីសុខក្នុងការដេកធ្វើឲ្យគ្រោះសងមុនហើយនឹងអា end ដល់ fin វាចេញចាណាដើម្បីទៅប្រយុទ្ធជាមួយនឹងមេរងហ្នឹងធ្វើតា3ខែទៅឆៃមើលម្ដងទៀតចាដំណាក់ការចុងក្រោយហ្នឹងយ៉ាងម៉េចអានឹងនិយាយបានពេញពេញមាត់មកព្រោះគេដំណាក់ការចុងក្រោយបើដាក់ទាំងកញ្ឆាទៅវាងាប់អញអត់ដឹងទេពុំប៉ែប្រែអាយចុងក្រោយហើយណាចាអឺគាត់ក៏គំស្រាប់គាត់ថាសិក្សាក្នុង YouTube ក្នុង Google ទៅគ្មានអ្នកណាងាប់ដោយសារកញ្ឆាក្នុងពិភពលោកទេបើថាងាប់ដោយសារស្រាអានឹងរៀលរៀងរាល់ថ្ងៃស្រុកខ្មែរក៏មានស្រុកណាក៏មានដែរណាតើមួយណាយើងគួររើសយកមកធ្វើជាមិត្តរបស់យើងនៅតាមដំដោះអ្នកដែលឈឺអ្នកដែលអាចឈឺកំដាំប្រយ័ត្នគេចាប់បើតែអ្នកដែលឈឺគេចាប់គេអាចស៊ីស្រ័យឲ្យពីព្រោះខ្លួនឯងឈឺផ្លូវរើសចុងក្រោយរបស់ជីវិតខ្លួនឯងមានសិទ្ធិនឹងការពារជីវិតរបស់ខ្លួនឯងអានឹងការពារជាមួយនឹងច្បាប់បាននឹងច្បាប់រដ្ឋធម្មនុញ្ញមិនមែនច្បាប់កូនរដ្ឋធម្មនុញ្ញច្បាប់អាកូនកូនរដ្ឋធម្មនុញ្ញវាខុសច្បាប់ទៅហើយប៉ុន្តែច្បាប់រដ្ឋធម្មនុញ្ញយើងមានសិទ្ធិនឹងការពារអាយុជីវិតរបស់យើងលើកទីឲ្យច្បាស់ឧបមាថាអាចោរហក់មកអញបាញ់ចំកណ្ដាលទ្រូងឯងអត់ជាប់ទោសព
ួកគេហក់មកយើងប៉ុន្តែបើចោលវាហក់មកយើងបាញ់វាឈ្នះវារត់ទៅយើងបាញ់វាក្រោយយើងខុសយើងខុសហើយអានេះនិយាយរត់ទៅហើយហ្នឹងប៉ុន្តែបើគេហក់មកយើងបាញ់គឺការពារជីវិតខ្លួនយើងដូច្នេះអ្នកណាឆ្លោះគ្នាកុំទៅឆ្លោះគ្នាផ្ទះគេប្រយ័ត្នប្រយ័ត្នគេបាញ់មកចំកណ្ដាលទ្រូងគេប្រាប់តែឲ្យហក់មកអញបាញ់ផ្លូវច្បាប់ប្រយ័ត្នណាប្រយ័ត្នចាញ់ប្រៀបគេកន្លែងហ្នឹងចោលចាយគ្នាចង់ឆ្លោះគ្នាឆ្លោះគ្នាកណ្ដាលផ្លូវសាធារណៈរីកឆ្លោះគ្នាក្នុងផ្ទះយើងកុំឆ្លោះគ្នាផ្ទះគេសមត្ថកិច្ចឲ្យហត់ហ្មងចាណាវាត្រូវឆ្លាតអ្នកស្ដាប់ ABC ត្រូវឆ្លាតចាដើម្បីផលប្រយោជន៍របស់ខ្លួនឯងចាគេគាត់មិនទៀតមិនទៀតបានមិនទៀតនិយាយអូណាស្ងៀមម៉ែមកគេគាត់មួយទៀតមកសុំព័ត៌មានមួយទៀតមកខ្លួនចាកតុងតនឹងខាងកាលពីថ្ងៃមិញខាងរដ្ឋកោទឹកគាត់បានផុសសាជូនជាតំណែងចាសាជូនជាតំណែងទៅកាន់ប្រជាពលរដ្ឋចាពួកអីគាត់ថាបានបើអញសុំថាអញសុំសៃណែណែណែចន្ទ្រាដណ្ដើមមកមីគីទៅទេអ្ហាចាអឺបំរើសេវារដ្ឋកោតយូបិទក្រាមក្រាមកណិកាទៅមុនវាដាច់ទឹកមែនគាត់ដាច់ទឹកនៅម្ដងណាខ្លះបាទផ្ដុតគងទឹករយៈនៅថ្ងៃទី29និងថ្ងៃទី30ខែសីហាដោយអ្នកជំនាញកាត់ភ្ជាប់បែងចែកទឹកថ្មីលោកគ្រូនៅទី1នៅខាងតំបន់សង្កាត់ទន្លេបាសាក់ខណ្ឌចំការមននៅថ្ងៃទី29ហ្នឹងសូមផ្ដាច់តាំងពីម៉ោង8យប់រហូតដល់ម៉ោង12យប់ចាដល់ថ្ងៃទី30ដល់ថ្ងៃទី30សូមផ្អាកផ្ដុតគងនៅតំបន់ទឹកថ្លាខណ្ឌសែនសុខចារយៈពេលពីម៉ោង8យប់ដល់ម៉ោង12យប់ទឹកដូចគ្នាណាបងប្អូនទិញធុងពីត្រូលៀមយកដាក់ទឹកផ្ទុកទឹកទុកប្រើផងពេលយប់ដល់ធុងទឹកភ្លៀងធុងអីទុកខ្លះផងបែបហ្នឹងភ្លៀងអីហ่าភ្លៀងទៅតែពើក្នុងស្រុកខ្មែរហេអាហ្នឹងទឹកស្រោចស្អីស្រោចស្អីភ្លៀងតាមមិនទឹកភ្លៀងទឹកបរិសុទ្ធតែឥឡូវភ្លៀងគឺទឹកពើភ្លៀងឆ្ងាញ់ណាវាលៀងអាកាសអាកក្រិចនៅខាងលើនឹងធ្លាក់ចុះមកយើងយកវាទៅមកអាហ្នឹងសិតតែពើភ្លៀងឥឡូវណាលុះតែពាក់កណ្ដាលខែភាសាដូចឥឡូវហ្នឹងចាត់ទុកថាអូខេណាដល់ពាក់កណ្ដាលខែភាសាណាតែទៀតអស់ហើយដូចជាបងប្អូនដាំដាំឈើដាំអីហ្នឹងក៏ព្រមតែបិទគូតចុងក្រោយទៅណាឲ្យវាក្រែងដូចកាយើងចាប់ដាំណាខែសឹងត្រៃមិនមែនខែណាដែលគេទៅដាំដាំឈើច្បាយខែខែអីគេលឿនអេមានតែកោះកងអត់ទេអត់ទេខែអីគេសឹងត្រៃឬកាចេះឬមួយដាំដាំឈើបាទប្រហែលនេះអត់មានសិស្ស500នាក់ទៅដាំអើអានព័ត៌មានមកផងណាចាញ់មែនចាអីលវលនៅនៅដឹងរឿងគ្រប់រឿងទាំងអស់រឿងតកោរឿងអីដឹងទាំងអស់ហើយអត់យកមកនិយាយចឹងចាំខែណាដែលដាំដើមឈើ5ប្រហែលដាំដើមថ្នោតដាំថ្នោតដែលសង្ហើយគឺដាំថ្នោតដាំជីដែនជីដែនឡាវអូចឹងស្ទឹងត្រៃហ្នឹងហាស្ទឹងត្រៃស្ទឹងត្រៃចាដែនឡាវមានស្ទឹងត្រៃហ្នឹងហើយស្ទឹងត្រៃហ្នឹងចំណែងស្ទឹងត្រៃអាស្ពាន4ស្ពានណាចាពេញមានប៉ុន្មានស្ពានណាសឹងត្រៃមានដល់4ស្ពានណាគ្រូយើងជីទៅកោះកុងថាស្អាតត្រូវហ៎ជីទៅស្ទឹងត្រៃស្អាតជាងណាហ្នឹងហើយប៉ុន្តែមកដល់ហ្នឹងជីទៅអត់មានភ្លើងឆេះប្រេងសងខាងដូចកាលមុនទេចាច្បាស់លាស់ហ្មងគ្រប់ពេលគ្រប់ពេលគ្រប់ពេលវាតែជីឆ្លងកាត់ម្ដងអស់ហ្នឹងគឺសិតតែប្រៃដុតប្រៃឆេះសងខាងផ្លូវសងខាងហើយមានគូឲ្យអាណិតអាសូតែលោអស់ហើយណាឥឡូវគេដាំដាំថ្នោតណាប្រហែលប៉ុណ្ដើមណែនៅតាមជីដែនរវាងខ្មែរថៃព្រោះដាំថ្នោតគឺជាមិនមែនរំដួលទេចាណាថ្នោតខ្មែរយើងគួរថ្នោតពិភពលោកអត់មានណាដាំថ្នោតច្រើនជាងស្រុកខ្មែរទេហ្នឹងហើយណាតែខ្មែរយើងមិនចាស់ដាំថ្នោតហ្នឹងគឺកំតិចចោលអីដែលជានិមិត្តសញ្ញារបស់ពូជខ្មែរអាហ្នឹងគួរតែដាក់ទូឲ្យធូនអាពួកកាប់ដាំថ្នោតហ្នឹងហើយអឺចាំខ្ញុំមានតម្លៃហ្នឹងគាត់ហ្នឹងគេថាខ្ញុំខ្មៅដូចថ្នោតអូចាំខ្ញុំល្អចាំខ្ញុំគេជាអាកសញ្ញារបស់មកទីកោតជីមិញនិយាយរឿងអីមិញនិយាយរឿងអីខ្ញុំនិយាយលើកំកាយខ្នោតចាស់ចាស់ហើយអញ្ចឹងនិយាយអត់ដឹងអត់មានអីនិយាយអីមិនជិះអឺហើយនិយាយឲ្យតែគេនៅចូលរៀងមកចាហ្នឹងគេគ្រូសុំទៅព័ត៌មានតិចសិនចាស់ដែរចាក់លុយនេះលោកគ្រូឲ្យខ្ញុំចាយឯងចាហ្នឹងគេគ្រូសុំបន្តិចសិននេះពីក្នុងព័ត៌មានដែរម្សិលមិញនេះគឺសម្ដែងចឹងទៅខាងកោះពេជ្រឲ្យបានចៃតាក់តងជាមួយនឹងរឿង
ងាយអញ្ញាលោកគ្រូព្រោះគាត់ប្រែថាអញ្ញាសុខខ្មែរបើយើងឥឡូវនេះមានច្រើនតែគាត់បដិសំខាន់ទៅលើការអាវុធហេតខាងតកបែហើយនឹងនិយាយទៅកងកម្លាំងប្រដាប់អាវុធទាំងអស់អត់ឲ្យមានងាយជាអញ្ញាឯងចឹងគាត់អាចរើសពីបើសិនជាចង់ធ្វើអញ្ញាផ្ដាច់ទូនាទីជាទាំងអស់ហ្នឹងហ្នឹងឯងចឹងគាត់ថាឲ្យសម្រាប់ចិត្តឲ្យលឿនទៅបើសិនជាឆ្លាញ់ទូនាទីផ្ដាច់ងាយជាអញ្ញាចោលកុំឲ្យវាពាក់ព័ន្ធញ៉ៃញ៉ៃគ្នាសូមជម្រាបជូនកន្លែងហ្នឹងឲ្យច្បាស់បន្តិចទៀតអស់លោកទាំងឡាយអស់ណៃហើយអុកញ៉ាក៏អស់នៃអាយអូដាំក៏អស់នៃដែរចា៎បើអុកញ៉ាបើអាយអូដាំចង់មាននៃចេញទៅធ្វើការបំរើសង្គមពេលដែលចេញមកធ្វើការទៅបើអត់មានងារអុកញ៉ាក៏លំអងគេលើកឲ្យអូអុកញ៉ាទៀតអូអាយអូដាំទៅទៀតចា៎ណាមានតែផ្លូវមួយគាត់តែប៉ុណ្ណោះដូច្នេះមានអាយអូដាំឯងបោកជាមួយអុកញ៉ាមិនអីអាគ្មានអារបស់ឯងមកនេះតែគេរបស់ពួកឯងពេលពួកឯងចេញមកធ្វើការចា៎ហើយគេមកថាបំរើប្រជាពលរដ្ឋអានឹងគេយកទូលហ្មងអ្នកឯងមកបំរើគេតែគេចាប់តែឯងទូលនឹងគឺកិត្តិយសរបស់រាជការខ្មែររបស់អង្គការខ្មែរចា៎ណាកុំច្រឡំណាអ្នកឯងមានតែឈ្មោះដើរជិះជាន់គេដើរដណ្ដើមដីធ្លីគេនឹងអានឹងទៅបីអូដូចជាតាអង្គការជាតាឯងអាដាំក៏គ្មានអារបស់ឯងដែរគេមានតែជាបតិចបដាសាចា៎ដល់ហ្នឹងហើយអត់ទេសុំបន្ថែមទៀតបងនិយាយទៅចាប់ទេខ្ញុំនិយាយមិនតន់ចប់ទេលោកគ្រូគ្នាបានតែមួយហ្នឹងឯងអត់តន់គ្នាអត់តន់ចប់ហើយចេះផ្ដាច់ហើយអត់ទៅទៅកន្លែងហ្នឹងខ្ញុំនោះបានយូរទេទៅអូខេអូខេផ្ដាំទៅខាងអស់មានខាងអាដាមអស់មានទៀងឲ្យឆែកត្រួតពិនិត្យមើលដល់ក្រាមមួយចាមួយចាមួយទឹកមួយទឹកហ៎មួយទឹកមួយទឹកទី2ដល់ខ្អែលដល់ហេអត់ដល់អូសម្អាតសម្អាតតែក្រុមទាំង5អាចុងក្រោយគឺវាកាត់តែតែគាត់ញ៉ៃហ្នឹងហ្នឹងទាំងអស់វាមាន5ចំហៀតតែឥឡូវមួយទឹកអញស្មានហ្នឹងនឹកដល់សាប៊ូដូនតាយ៉ាងមួយទឹកមែនតែនចាមួយទឹកឲ្យប្រើនេះប្រើសាប៊ូថាគឺធ្វើមិនការពារប្រៃឈើនៅក្នុងស្រុកខ្មែរកុំឲ្យមានការបាត់បង់បន្តទៅទៀតធ្វើប៉ុណ្្នឹងបានហើយជាការបដិសេធរបស់គាត់ហ្នឹងហើយរហូតទៅចារៀងរហូតតារារៀងទៅណាចាមិនគេចាលោកគ្រូសុំខមមិនពីបងហោវណ្ណៈគាត់ថានៅឈុនឈុនវត្តឈុនបរីសុកចាសុកថៃសុទ្ធតែដើមថ្នោតឈុនបរីឈុនបរីឈុនបរីចាមានឃើញប្រមាណដើមនឹងប្រមាណប្រមុនអមតៈវាយកទៅដាំវាមកស្រុកខ្មែរយើងវាឃើញថ្នោតវាស្ពីថ្នោតទៅអមតៈដែលក្រុមហ៊ុនយៈនិគមឧស្សាហកម្មណាណាឈ្មោះថានិគមក្រមឌិតអាម្ចាស់ត្រីខកំប៉ុងឈូណាចាហើយក៏មកលេងស្រុកខ្មែរយើងមករបៀបខុនវ៉យជាអាឡានសេះអាម៉ូទ័រហូមធំមួយរបស់គាត់ហើយមានឡានឡានដូចផ្ទះហ្នឹងហើយគាត់មកនៅស្រុកខ្មែរពីអតីតចាហើយគាត់ក៏យកក្របថ្នោតហ្នឹងដាក់ក្នុងឡានគាត់យកទៅដាំម្ដុំស្អាក្រុមហ៊ុនគាត់ហ្នឹងតែមិនមានច្រើនទេប្រហែល100ប្រហែល1000ដើមហ្នឹងគេនិយាយថាម៉េចគេថាដើមថ្នោតជនបរិយចាច្រើនមានច្រើនមែនតើអត់អត់ច្រើនទេប្រហែល1000ដើមហ្នឹងណាប្រហែល1000ដើមទេអត់ទេបើមានមានខ្លះនៅសរិនស៊ីសកេតហ្នឹងហើយនេះគ្រូពីបងផេងខ្ញុំនិយាយណាចាំនៅសួរគេសិនគេចាំនៅសួរឲ្យសុភាពអូនចាប់នៅអូនចាប់ហើយចឹងបងនិយាយបានទេអូនណាចាមានអូនមកកាន់មិចសើណែចាំបងប្អូនចឹងវិញមិនចេះកាន់ហើយចាំធ្វើបាបគេមែនបើតកាន់នឹងពិបាកណាស់ទៅហីគ្នាចេះតែនិយាយហ៎យល់ហ៎គេមករបៀបផ្សេងហើយមករបៀបផ្សេងអាមួយមករបៀបពលកម្មអាមួយមករបៀបវិជ្ជាជីវៈអូខ្ញុំមករបៀបពលកម្មអាយ៉ាអូកាន់មិចសើទៅរុញចុះរុញឡើងឲ្យគេហើយរុញខោគេជេរមិនហើយតែប៉ុណ្្នឹងឯងមកនិយាយអត់បាននិយាយនេះលោកគ្រូសុំបន្តិចសិនពីខាងបងឈ្មោះអត់ទេនិយាយរឿងបងទៅដាំថ្នោតដែលលោកគ្រូនិយាយពីខាងបងតេនញ៉ាគាត់ប្រធាននៅសិនញ៉ាណេះឈ្មោះគាត់អញ្ចឹងមកលោកគ្រូឈ្មោះតេនញ៉ាអីមែនវាដាក់ទំនាយហ្អីអាបដិការខ្ញុំនិយាយវិសុខសាក់ទៅដល់អូនលោកតេនញ៉ាថាម៉េចហ្នឹងហើយគាត់ប្រធានស្ទឹងត្រែងដែលដាំហ្នឹងលោកគ្រូខេត្តកោះអីបងសេងសេឡាសេងនេះគាត់ផាច់ជាអ្នកខេត្តស្ទឹងត្រែងលោកគ្រូតែគាត់ចូលមកខមមិនដែរហើយពីខាងបងវថាស្ទឹងត្រែងជាខេត្តដែលមានស្ពានឆ្លងទន្លេធំតែសក្តដៃដែលការរៀបចំខេត្តអញ្ញមហានតាគាត់ហ្នឹងយ៉ាប់ចុយមរាយចាលើបងយ៉ាប់យ៉ាប់យ៉ាប់ចុយមរាយយ៉ាប់ចុយមរាយនេះរៀនពីអាណា
លោកគ្រូខ្ញុំអានតាមអញ្ចឹងប្រើពាក្យអះចឹងទេអឺលោកគ្រូចាញ់ខ្ញុំសុំតើបរោះក្នុង ABC គឺចាអីចានេះគាត់ខមមិនចឹងខ្ញុំក៏សុំអានតាមគាត់ហើយយើងសុំទៅប្រិមត្តហើយព្រោះគាត់តែគាត់ថាយ៉ាប់អញ្ចឹងហើយយ៉ាប់នឹងស្អីគេប្រែអីយ៉ាប់ចាំមើលខ្ញុំអានដល់ទីលោកគ្រូបងឈ្មោះថាបុថាគាត់ថាស្ទឹងត្រែងជាខេត្តដែលល្អមានស្ពានឆ្លងទន្លេធំធំច្រើនតែសោកស្ដាយដែលការរៀបចំខេត្តយ៉ាប់ចុយម្ដាយហ្នឹងភ្លើងបំភ្លឺផ្លូវពេលយប់មិនដឹងជាស្អីសួនច្បារឲ្យឡើងក្កិចបើថ្នាក់ដឹកនាំខេត្តមានឆន្ទៈធ្វើចេញមកសម្បត្តិធ្វើខេត្តស្ទឹងត្រែងជាខេត្តដែលស្អាតអស់ចាស់ដាច់គេរមណីយដ្ឋានរបស់ពិភពលោកចាចានេះជាការរីកគុណរបស់គាត់លោកតាញ៉ាអត់ទេគាត់ឈ្មោះបងវុធានេះចាឲ្យថាតាញ៉ាបងតាញ៉ាក៏ចូលរួមផ្សេងមុនអូខេហ្នឹងឯងនេះបងវុធាគាត់នឹងយ៉ាងហ្នឹងចាវុធាគេដូចជាគេផ្លាស់ប្ដូរឲ្យដែរចាគេធ្វើការដែរតាបងហ្នឹងយើងជួយថែទាំជួយធ្វើខ្លួនជាឆ្កែឆ្កែចាំទៀត Watch dog ណាពីព្រោះដើម្បីការពារខេត្តរបស់យើងមានតែពួកយើងនេះជាទូមានទូទីការពារទឹកដីខេត្តរបស់យើងបើអត់និយាយអត់ស្ដីអត់គ្មានពេលណាដឹងនិយាយមក ABC សបសាយជូនណាមានខេត្តប្រហែលជា3 4ខេត្តទៀតយើងអត់មានរយោចាកំពុងរកជំនួយកំពុងរកជំនួយចាតែទៀតគ្រប់ខេត្តទាំងអស់មានសិទ្ធទៀមទាតើបាស្រែកដាក់វិទ្យុ ABC ថាកន្លែងនេះចេះកន្លែងនោះដើម្បីឲ្យមេធំគេដឹងចាអាហ្នឹងគឺសំខាន់កន្លែងហ្នឹងមកចានេះពីបងផេងខ្ញុំនិយាយបានណាចាពីបងផេងសថាគាត់ថាចេះ I've got គាត់ធ្លាប់ដាំដើមឈើហ្នឹង10ឆ្នាំហើយលោកគាត់មានដីនៅពេជ្រណុលដីទាំងអស់នេះវា99គីឡូចឹងស្មើនឹងម៉ាន99គីឡូហាត់តាហ្នឹងចូលហាត់តាលោកគាត់ពេជ្រណុលគាត់នៅគីឡូម៉ែត្រ99មានប្រទេសដី99គីឡូម៉ែត្រការ៉េងាប់ពាក់កណ្ដាលស្រុកខ្មែរបាទហើយអីកាលគេកន្លងមកលេខ99នៅពេជ្រណាព្រះវ៉ៃខោបំបត្តិងាប់អាអង្គញាងាប់ហើយខ្ញុំបងនេះគេដោតបងຕົកលើមានដៃ99គីឡូមកតែអត់គេក៏ដាំដានធ្នោដល់ទៅ1300ដើមលោកគ្រូគាត់ដាំដល់ឆ្នាំហើយបើនេះតែម្ដងក៏ដាំបន្តិចម្ដងក៏ដាំបន្តិចពីព្រោះជានិមិត្តសញ្ញារបស់សុកខ្មែរយើងណាគាត់ឈ្មោះម្ដងទៀតបងឈ្មោះថាផេងសិដ្ឋាតើផេងសិដ្ឋាដាំតទៀតពូម៉ាក់ពូម៉ាក់ដាំតទៀតដាំតទៀតបើអីបើបួលប្រជារដ្ឋដាំផងណោះអូខេមកហ្នឹងឯងលោកគ្រូសុំមួយទៀតពីខាងបងផងមិញគាត់តែមកទិញអូយជួយគេលឺមកទិញស្វាយសមុទ្រថាជួបការចូលរួមចាបងខ្ញុំមានឯករាជ្យណាគាត់ថាគាត់សុំចូលរួមបន្តិចលោកគ្រូអានេះគាត់និយាយឲ្យស្មោះត្រង់ចេញពីចិត្តរបស់គាត់ហ្មងគាត់ថាបោះឆ្នោតអមណណតែគឺអត់ដែរតែបោះឆ្នោតទេតែគាត់ថាមានឈ្មោះបោះឆ្នោតធម្មតាតែគាត់ដែរតែបោះឆ្នោតហ្នឹងហើយហ្នឹងហើយតែសារតាហេតុផលខាងរដ្ឋាភិបាលចាញ់មកធ្វើអីដើម្បីប្រជាប្រដ្ឋគាត់ថាការធ្វើហ្នឹងគឺបើគាត់មើលមកគឺធ្វើចាញ់មែនតើហ្មងហើយអីដែលគាត់គ្រប់គ្រងខ្លាំងចុងក្រោយហ្នឹងគឺតែកទាំងមួយប្រៃឈើតែខាងរដ្ឋាភិបាលយកយកទៅដាក់ចាប់ខាងឯដល់គាត់កូនចៅតូចកូនចៅតអនាគតគឺដូចរបៀបចាញ់ថាចាប់ផ្ដើមស្ដារប្រទេសវិញអញ្ចឹងណាគាត់បែរថាណាត់ខ້ອຍរឿងប៉ិតម្ដងនឹងរឿងប៉ិតមិនមែនខ្លាំងខ្លាយចាណាត់ខ້ອຍនេះគឺនៅតែបោះឆ្នោតហើយបោះឆ្នោតតែគណៈបកប្រជាជនហ្មងហើយខ្ញុំនិយាយតាមគាត់ទៅចូលតែប៉ុណ្្នឹងចាចាហើយគេលើវាមានតែមកដាក់បាក់មួយចាចាអូនិយាយទៅយើងនិយាយរឿងស្ទឹងត្រែងព្រមិត្តស្ទឹងត្រែងជួយច្រើនអ្នកស្ដាប់ស្ទឹងត្រែងស្ដាប់ ABC ច្រើនបងនេះគាត់ថាសម្រាមនេះគឺចង់ផុតក្បាលតែម្ដងចានេះបងឈ្មោះថាអត់តែការទៅស្ទឹងត្រែងកាលពីប្រហែល2ឆ្នាំមុនដល់ចាទៅជាប្រចាំព្រោះអាប់សុកពេលសៅទៅដល់ដល់ទៅណាបើឡានតាមស្ទឹងត្រែងណាចាដើមត្រែងយល់អានឹងដល់ស្ទឹងត្រែងចាចានេះលោកគ្រូពីខែបងមនិតណាណូនេះរងទស្សន័យគីឡូក្រាស់ទី16របស់ខ្ញុំអញ្ចឹងបានន័យថាយើងហ្នឹងគឺវាចង់ឲ្យហាត់ពួកឈួតពួកស្គួតលីលីមើលធ្វើដូចមិញម្ដងទៀតមើលចាធ្វើដូចមិញអត់ហ្នឹងហើយឃើញអាមនេះអញ្ចឹងល្អមែនលោកគ្រូបើធ្វើមិនធ្វើតែបាត់ចោលមកនេះគ្រាន់តែអ្នកចង់ប្រកាសផ្សេងមួយខ្ញុំមែនតិចអូអូណានេះទៅញ៉ៃសម្រាប់ទៅលោកគ្រូណោះចាពីខែវិធីសុំល្អចូលទៅវាខ្លាញ់មួយខ្ញុំច្រើនគ្នាហើយប្រកបតាមវិធីណា
អត់ដឹងហ្នឹងឆ្លើយឆ្លើយអូយតាមវិធីដែលអាចចូលបានហ្នឹងបានហើយសម្រាប់តែកូនអូយខ្ញុំគ្រាន់តែនិយាយថាគេចង់ណាអាហ្នឹងដល់ទៅប្រើអាចាំមើលការប្រកបហ្សែនពីមួយចូលមួយតាមវិទ្យាសាស្ត្រចាអាហ្នឹងຕ້ອງឲ្យគេតាមបានវគ្គក្រោយឯងលោកគឺអ្នកដែលតាំងចិត្តប្រកបហ្សែនហ្នឹងគឺតាំងចិត្តខ្លាំងណាស់ចាណាថ្ងៃមួយមួយសតាំងចិត្តហើយប៉ុន្តែវាបច្ចេកញ៉ែណាត់កើតមិនចឹងថៃលើកថៃមិនចែកកើតវាអាមិនដឹងទេអាបើបើបើវាអត់អត់ណេថៃចឹងមកធ្វើអីចឹងប្រឹងចង់ងាប់បែកញើសជោគវានៅតែអត់កើតអេមិនដឹងអត់កើតវាអត់ប្របួលឲ្យវាកើតចាំមិនថាមិនអត់ចាំបាច់គេប្របួលតែតែវិញវិញវិញនោះចៃសេះគេលោអូធម្មតាមែនណាតែបើសិនណាចាំប្រកបហ្សែនមួយមីគីងាប់មិនបាច់មិនបាច់អីទាំងអស់ទៅមីគីហេវាខុសគ្នាទេទៅដឹងអាគីឡូឆ្លោះកញ្ចក់មើលខ្លួនឯងម្ដងទៀតមើលចាំគេចង់ឲ្យគេមកប្រកបហ្សែនគ្នាឆ្លោះឡើងវាកាត់ទៀតហើយលាឡើយហូតចាំមកវាកាត់ច្បាស់ផងឯងផងចូលវិកាវិញយ៉ាងសោយញ៉ាត់ពេលសម្រាប់អីព្រមស្ដាប់ចាអញ្ចឹងដើម្បីកុំឲ្យគេពិបាកនេះក្នុងការប្រកបផ្សេងជាមួយយើងចាំព្រមមកធ្វើតែស្អាតអញ្ចឹងគឺពេលគេចូលមកជិតយើងទៅបីយើងមកមិនសូវស្អាតបានក្លិនយើងណាអញ្ចឹងក្លិនបែបឈ្ងុយឈ្ងុយសាប៊ូដូនតាផ្លប់ចាណ៎ឯងចាំសម្រាប់ព្រមមកស្ដាប់ដូចចាំបានសាប៊ូដូនតាគឺមកដុំ5000 10ដុំ50000ហើយមានសេវាកម្មដឹកជូនដល់ផ្ទះនិយាយមែនសម្រាប់អ្នកដែលមានបញ្ហាក្លិនខ្លួនណាគឺគាត់ពិបាកមែនតើអ្នកខ្លះគាត់យល់ថាពេលដែលគាត់មានបញ្ហាក្លិនខ្លួនណែប្រមិត្តខមមិនប្រមិត្តគេប្រកាសលេខចាំស្ដាប់លេខកណិកាមិនបាច់ចាំមកទម្លាក់លេខមកឯងយល់ទេហ្នឹងហើយបើសិនជាមានបញ្ហាក្លិនខ្លួនកុំច្រឡំថាបាញ់ទឹកអប់ឬមួយក៏ដាក់អីទៅវាបាត់ក្លិនហ្នឹងវាធ្វើឲ្យអ្នកអង្គុយចិត្តយើងគឺគេពុលហ្មងហើយវាបាក់វាប្រឡាអានេះអាអាយើងនេះចាអញ្ចឹងបើអ្នកមិនស្ដាប់ទាំងអស់គ្នាប្រើវិធីធម្មជាតិវិញដល់ទី1គឺប្រមិត្តដោះខ្លួនជាមួយនឹងសាប៊ូដូនតាគ្រប់ពេលរាល់ពេលដែលបាច់ញើសគឺព្យាយាមយកអីមកជូតអាញើសហ្នឹងឲ្យស្អាតហើយបន្ទាប់មកទៀតគឺយកសាប៊ូដូនតាហ្នឹងមកជូតជូតកន្លែងហ្នឹងទុកទៅទុកចោល5នាទីហើយបន្ទាប់មកលាងចេញណាហើយពេលងូតទឹកគឺធ្វើអញ្ចឹងដូចគ្នាទុកចោល5នាទីលាងចេញទុកចោល5នាទីលាងចេញគឺដោយសារគឺពេលហ្នឹងឯងនឹងធ្វើឲ្យក្លៀករបស់យើងគឺវាមានពណ៌ពណ៌មិនខ្មៅណាព្រមមិនស្ដាប់បាត់មើលទៅលោងហើយសំខាន់គឺអត់មានក្លិនទេសំអីតែនៅចំណុចសំខាន់របស់យើងក៏ជួយបំបាត់ក្លិនមកដូចគ្នាដែរហើយដោះខ្លួនទៅគឺវាមិនសអីប៉ុន្តែវាធ្វើឲ្យស្បែករបស់យើងគឺស្អាតគឺវាកម្ចាត់នៅបាក់តេរីដែលអាក្រក់ហើយវារក្សានៅបាក់តេរីដែលល្អដែលជាអង្គទីគាត់សម្រាប់ការពារស្បែកពីការរាគស៊ីដែលយើងប្រើផលិតផលខុសអីផ្សេងផ្សេងផងដែរអ្នកឡើងក៏ទួរមោះហើយនឹងហើយម្ដងមកកាយក៏អាចយកតកសាក់បានដូចគ្នាសាប៊ូដុនតាម្ដង5000 10ដុំ50000សេវាកម្មដឹកជូនហ្វ្រីនៅមានផលិតផលសុខភាព ABC ជាច្រើនប្រភេទទៀតអាចតាមមកកាលេខទូរស័ព្ទផ្ទាល់របស់កណិកាគឺ0773720000 0773720000មកវិញអ្នកគេលោកគាត់មានមិនតន់ពីបានកាក់បឋមពីកងហ្វ្លងចាពីករណីចាទី1គឺបងប្រុសប៉ាទេមកពីខាងម្ដុំតពាំងកងនៅខាងជិតផ្សារថ្នាក់តឹងហ្នឹងមានកន្លែងហោងចាក់គេបើតែគាត់ថាមានឃើញជនជាតិចិនបើតាមការសន្និដ្ឋានគាត់ថាបែកថ្នាំមកលើហ្នឹងក៏ពងអុកលុកនៅម្ដុំហ្នឹងសមាគមសមត្ថកិច្ចជួយចាត់អន្តរាគមន៍ផងនៅខាងខេត្តកំពង់ស្ពឺហើយនឹងមួយទៀតពីបងប្រុសដែលគាត់ទេមកពីខាងម្ដុំសាលូគាត់ថានៅម្ដុំអូឡាំពិកណាមានករណីចង់កោសសម្រាប់ខ្លួនចាជាមនុស្សផុសហើយគឺស្លាប់បាត់បង់ជីវិតហើយតែអត់ទាន់មានខាងសមត្ថកិច្ចអាជ្ញាធរគាត់ដឹងព័ត៌មាននឹងឯងសូមឲ្យខាងអាជ្ញាធរជួយចុះទៅមើលផងទីលំបាកទីតាំងម្ដងទៀតនៅម្ដងផ្សារលើនៅខាងអូឡាំពិកចាលោកជាប្រកបកំពុងរងរមើលចាកម្ពុជា 107.5 FM ដែលទទួលបានពីប្រិមត្តរបស់យើងនៅខាងផ្លូវចិត្តលេខ4គឺមានគ្រោះថ្នាក់ចរាចរណ៍រវាងម៉ូតូនិងម៉ូតូមានអ្នករបួសហើយនៅខាងនៅចិត្តហួសក្រុមហ៊ុនស៊ីដនីបន្តិចចាព្រៃពណ៌មានផ្ថមសិនណាបងចាំមិនដឹងច្បាស់ទេចាគឺសូបរៃតងៅបរៃតងៅអាណាដាក់ឈ្មោះតងៅបរៃហើយខេត្តជើងនេះគេទៅសាងនឹងមួយទៀតចាតែមួយទៀតបរៃធ្វើប៉ាសពតហ្នឹងចាចិត្តហ្នឹងបងរីបងរីផ្លូវឯងតិចមកវិញធំហើយដាក់ព្រោះចាដល់ highway អញ្ចឹងឡើយចឹងមែនហ្នឹងឯងកាលមុនទៅធ្វើ passport ម្ដងម្ដងចង់លាក់លួតហ្នឹងស្អីទេហើយតែទឹកឯ
សឹងធំក្បាលជង្គង់ចាតែឥឡូវអូខេហើយមែនអូខេហើយចាហ្នឹងអរគុណតាកាមេរ៉ាហៃថេកលុយស្រីតងើចា0973760070អានមិនអង់គ្លេសហើយអានហៃថេកលុយស្រីតងើលុយមិនលុយហ្នឹងភាសាបារាំងលុយស្រី luxury ចា luxury លុយលុយមិនអញរៀនអង់គ្លេសមកអង្គគ្រូមករៀនអង់គ្លេសអេមកដោរឿងមកចាតែអត់តន់ដោឯងលោកគ្រូសុំបន្តិចសិនមិញលោកគ្រូនិយាយរឿងផេកណោតអត់គាត់ចូលខមមិនក្រោយកតុយហ្នឹងលោកគ្រូខមមិនថាចានេះបងបងប្រោឈ្មោះថាឈួនសុភៈសុបញ្ញាឈួនសុបញ្ញាគាត់ថាមិនមានប្រេកណោតអងមិញលោកអត់មានប្រេកណោតអូអូខេអូខេចាំឲ្យយកខ្ញុំទៅដាក់ប្រេកណោតតោះដាក់3ខែមកមិញបែបគ្រាន់បើជាងមិនគេឆក់ខ្សែភ្លើងអូនគេឆក់ខ្សែភ្លើងត្រឡប់មកវិញបានវាដឹងថាប្រកបហ្សែនហ្នឹងគេធ្វើម៉េចអីម៉េចធ្វើម៉េចដើម្បីឲ្យអាហ្សែនហ្នឹងវាប្រកបបានចាគាត់ថាអត់មានប្រៃថ្នោតមែនតែយើងមានមជ្ឈមណ្ឌលថែទាំវិបាសវាបាត់ផ្លូវចិត្តទៅហ្នឹងហើយនៅខាត់កដាបងសុំសង្គមកិច្ចមានណាមានណាមានណាហើយចាំមិនបើប្រលិះយកមនុស្សឈួតយកមកដល់ ABC ទទួលត្រូវនេះអឺនិយាយរឿងហ្នឹងខ្ញុំពេលមកខាត់កដានេះមកគេនិយាយគាត់ថាណិត ABC រហងៃគាត់ថាពេលខ្លះគាត់ស្ដាប់គាត់ឮទៅទៅជីអ្នកខ្លះគឺមកយំស្រែកចឹងរឿងខ្លះវាមិនមែនគួរយំស្រែកដូចដីបោះបង់ចោលអីផ្សេងផ្សេងចឹងទៅហើយខ្លួនឯងធ្វើការហងចាក់អ្នកខ្លះដល់ថ្នាក់មានកូនឯងត្រូវយកកូនចាញ់ក៏មកយំស្រែកដាក់ ABC ABC ក៏បកកើទទួលបន្ទុកម៉ែគាត់ថាបានលុយមកពីណាឲ្យតែនៅទទួលបន្ទុកចឹងទៀតវេទនីតងឲ្យសង្គមកិច្ចធ្វើខ្លះទៅគេធ្វើតាសង្គមកិច្ចរួមណៃមួយ ABC ធ្វើការងារនឹងណាបាទបាទធំរឿងបាទរឿងដំបងនេះយើងខ្ញុំគេធ្វើការមានពេលវេលារបស់គេតែយើង24ម៉ោងហើយចូលបើប៉ះសារអតិតសង្គមកិច្ចបើសិនណាយើងអត់បញ្ជូនទៅសង្គមកិច្ចប្រហែលជារាប់រយនាក់ហើយទទួលអត់បានទេចូលលោកគ្រូគឺថានេះគឺថាលោកប្រពន្ធចោលចាគឺដាក់ចាំចាំច្រើនពេកចាលោកប្រពន្ធយើងចិញ្ចឹមប្រពន្ធគេដឹកខ្លួនគេច្រើនពេកចាទៅចាមកបិទទៅមកវិញទៅខុសសុំព័ត៌មានមួយតាក់ទងជាមួយនឹងខាងមន្ត្រីប៉ែតកុនធៈបុប្ផាដែលគាត់ចេញគាត់ចេញមកចាពួកស្លាប់ពួកសត្វស្លាប់អានឹងបាច់របស់ឡើងវាថ្លង់តាំងប៉ុណ្ណោះចាតែគាត់ចេញមកដល់ឡើងសម្រាប់អីលោកគ្រូឲ្យគេឲ្យអានេះគុំបានសបួលចាបើតែសម្រាប់មិនដឹងនិយាយទៅតែមកមកតែគាត់ចេញមកថ្លែងអំណរគុណដល់ប្រិមត្តដែលចូលក្នុងរបៀបថាខ្មែរជួយខ្មែរលោកគ្រូតែគាត់បានចូលជាតាមរយៈ ABA តាមរយៈតែគេផ្សេងផ្សេងអញ្ចឹងណាហើយក៏គាត់សូមសំណូមពរដល់ប្រិមត្តជួយបន្តការចូលមូលនិធិនឹងបន្តទៀតជួយរបៀបបែបមូលនិធិរបស់ ABA ចែអត់ដឹងថាគុណថែបុផាហ្នឹងនឹងខ្ញុំសុំបន្ថែមទៀតលោកគ្រូដោយសារគុណថែបុផាឥឡូវហ្នឹងគឺគេមាន account ABA account ធនាគារអីផ្សេងផ្សេងហ្នឹងដែលគេផុសនៅលើ page របស់គុណថែបុផាហ្មងអញ្ចឹងសម្រាប់ប្រជាពលរដ្ឋរបស់យើងដែលគាត់ចង់ចូលរួមម្នាក់$10 $1ឬក៏$10អីអាហ្នឹងគាត់អាចគេមានលេខកងគេចូលទៅក្នុងកងរបស់គុណថែបុផាហ្នឹងទៅតាម wing ក៏បានតាម ABA ក៏បានបងកាណាឌីយ៉ាអញ្ចឹងណាព្រោះដោយសារមួយរយៈហ្នឹងគឺឃើញមានអ្នកលេង Facebook ច្រើនលោកគ្រូតែគាត់បោចាក់តាមរយៈកងធនាគារបកគាត់ចូលទៅខាងគុនហេបុផាគេលោកក៏បានចូលទៅបោចាក់ដែរហើយពេលដែលគេបាញ់លុយចូលហើយគេថតផុសនៅក្នុង Facebook ចឹងណាណាក្នុងនាមគេជាកូនខ្មែរគេបានជួយទៅកាន់គុនហេបុផាមួយខែប៉ុណ្ណាសម្រាប់គេចឹងមានសញ្ញាបត្រមានលិខិតអរថ្លែងអំណរគុណទៅលោកគ្រូចឹងហ្នឹងហើយហើយមួយរយៈចុងក្រោយនេះគឺឃើញមានអ្នកវេលុយចូលទៅក្នុងកងរបស់គុនហេបុផាច្រើនតែរហូតដល់ខាងមានធនាគារអីខ្លះ ABA ABA ខាងណាឌីយ៉ាឬក៏លោកអ្នកអាចផ្ញើលុយតាម Wing ក៏បានដែរចាអាយកយកគឺមានអេសីលីដាទៀតចាមាន4ញ៉ាតាមកងធនាគារល្អជាងមានលេខកងមានផ្កាសាំងណាស់គេចាចាអរគុណតាទៀតអូខេហ៎ចាសម្រាប់ហើយចាប់ពីកម្មវិធី56នាទីចាពេលវេលាប៉ណ្ណឹងមិនបាច់ហៅមកចាមែនទេលោកគ្រូអញ្ចឹងនិយាយតិចទៀតទេចាំយើងឆ្លងមកហួសមកចង់បកទៅ CIA បន្តិចព្រមិត CIA ពិភពលោកទាំងអស់ទាំងលើផ្កាយរណបលើព្រះច័ន្ទលើព្រះអង្គារលើអី CIA ដឹងទាំងអស់កែមើលខ្លាំងណាស់គេប្រាប់កែរណបដែលហេតុផលដែលវាប្រកែប្លង់តែមួយគឺ
ក្របពិភពលោក One World Government ណាបងប្អូនប្រយ័ត្នកន្លែងហ្នឹងមែនតើចា៎វាប្រើ IT វាប្រើ robot មកកត់ទឹកប្រទេសណាដែលវាមិនពេញចិត្តចុះបើតន័យទាំងអស់ក្នុងពិភពលោកដៃរបស់គាត់អីក៏មានណាក្នុង CIA ចាចាអូនេះក៏គួរខ្លាចមែនតើគួរខ្លាចគួរខ្លាចគួរខ្លាចមែនហឹងនឹងសើចបើសួរថាខ្លាញ់ខ្មែរខ្លាញ់មែនអត់អត់អាណាធ្វើឲ្យម៉ែងងាប់2លាន3លាននេះគាត់ណាមិញហ្នឹងគឺ CIA ហើយនឹងណុលដែលចាយនិយាយចូលមកជ្រែកស្រុកខ្មែរយើងយកសម្ដេចរលំស្ថាប័នព្រះមហាក្សត្របែបដូចជាសាធារណរដ្ឋបានត្រឡប់មកវិញក្រោយ7មករាយើងក៏មានសម្ដេចដោយសម្ដេចយូរ៉ុនដែរគឺគាត់ណាធ្វើតាមប្រពៃណីរបស់ប្រទេសជាតិថាមានសម្ដេចប្រចាំប្រទេសថាមានហ្នឹងហើយចាដូច្នេះបងប្អូនទុកចិត្តនៅណាជាតិចា៎ហើយនិយាយនឹងក៏មិនថាចិននឹងណយចិនក៏មិនណយដែរចា៎ហើយយើងត្រូវតែការពារគ្រប់ប្រភេទទាំងអស់ការការពារអីទាំងអស់នឹងគឺការចេះដឹង smart brain IQ ខ្ពស់ខំរៀនសិក្សាពី YouTube ឲ្យបានច្រើនកុំប្រើ YouTube រឿងអូនឲ្យបងឲ្យរឿងសិករឿងអ្នកប្រកបលែនចូលគ្នានឹងបានហើយល្មមមិនស្ដាប់តា ABC ទៅប៉ុណ្្នឹងឆ្អែតហើយអារឿងអស់ហ្នឹងអូចា៎មិនស្ដាប់ ABC ប្រកបចំណេះដឹងវិញចា៎សុំសម្រាប់ថ្ងៃសៅរ៍អាទិត្យហើយច័ន្ទ3ថ្ងៃណាទៅសិក្សាតចាឯងក៏និស្សិតដែរណាចានិស្សិត8ដែរនេះហ្នឹងនិស្សិត8ចាសិក្សាពីកញ្ឆាចាត្រឹមត្រូវអញ្ចឹងសូមច្បាប់លោកគ្រូស្មោវិញនឹងមានអីថ្មីទៀតពីកញ្ឆាសៅរ៍អាទិត្យចូលរៀនសៅរ៍ចូលរៀនសៅរ៍អាទិត្យហើយថ្ងៃច័ន្ទថ្ងៃធ្វើម្ដងណាមកអាទិត្យចាទៅរៀននៅប្រទេសថៃម្ដងណាក្នុងសាកលវិទ្យាល័យរាំងសិតចាមិនតែមកយកសញ្ញាបត្រយ៉ាអត្រូវការសញ្ញាបត្រទាំងអស់ក្នុងជីវិតនេះតែត្រូវការការចេះដឹងពិតប្រកបថាអានឹងវាជួយជាតិបានអត់ចាជួយមែននេះល្អជាងដាំស្រូវអត់ចាហើយអីដែលចំណាញ់លឿនជួយសាងសេដ្ឋកិច្ចលឿនចំណាញ់រាប់លានដុល្លារដែលយើងបាត់បង់លុយទៅទិញថ្នាំបារាំងតាមអាមេរិក CIA ហ្នឹងចាក្នុងគណៈពេលដែលយើងមានថ្នាំដែលដុសដាំដោយដៃរបស់ខ្លួនយើងដែលថោកមហាថោកពីជំនាន់បពែបរិយជួយជីវិតមនុស្សបានច្រើនសង្កត់ធ្ងន់ឡើងហ្នឹងណាបងប្អូនពូម៉ាជាពិសេសសុខាភិបាលដោយសេចក្តីគោរពមែនតើកាលណាអស់លោកកម្រើកឬហ្នឹងចាអរគុណ see you tomorrow I'll see you on Tuesday Tuesday អរគុណជំរាបលាលោកគ្រូហើយនិងប្រិយមិត្តស្ដាប់ទាំងអស់គ្នាដែលការឧបត្ថម្ភធំពីកងហ្វ្លុងដែលលោកមហាព្រំប្រាំមិនសាយទៅដល់កូនហ្វ្រង់បេបេចាយើងសរុបព័ត៌មានរយៈពេល1ម៉ោងពេញរបស់លោកគ្រូពីម៉ោង7រហូតដល់ម៉ោង8សង្កត់ធ្ងន់ទៅលើ CIA ដែលបច្ចុប្បន្ននេះគឺអាមេរិកគឺមានគម្រោងនៅក្នុងការក្រុងពិភពលោកទៅបង្កើតជា CIA យើងចង់ដឹងអីប្រទេសណា